ณะប្រតិភូក្រមអាវក្រហមរបស់គណៈបកភឿថៃចំនួន30នាក់ដឹកនាំដោយឯកឧត្តមចតុផនព្រំផានត្រូវបានសម្ដេចរដ្ឋមន្ត្រីនៃព្រះអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋរាជាណាចក្រកម្ពុជាអនុញ្ញាតឲ្យចូលជួបសម្ដែងការគូសំនិងពិភាក្សាការងារដាច់ដោយឡែកតុផនព្រំផានដែលដឹកនាំគណៈប្រតិភូចំនួន30នាក់អញ្ជើញចូលជួបសម្ដែងការគូសំសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថារូបឯកឧត្តមផ្ទាល់ក៏ដូចជាគណៈប្រតិភូទាំងអស់មានការសប្បាយរីករាយជាខ្លាំងចំពោះព្រឹត្តិការណ៍នៃការរៀបចំឲ្យមានឡើងនៅការប្រកួតបាល់ទាត់លក្ខណៈមិត្តភាពរវាងក្រុមកីឡាបាល់ទាត់សមាជិកសភារបស់គណៈបកភឿថៃក្រុមអាវក្រហមជាមួយនឹងក្រុមកីឡាបាល់ទាត់សមាជិករាជរដ្ឋាភិបាលកម្ពុជាដែលនឹងប្រពៃធ្វើឡើងនៅរសៀលថ្ងៃទី24ខែកញ្ញានៅពហុកីឡាដ្ឋានជាតិអូឡ িম্প ិកបើតាមប្រសាសន៍អះអាងរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលមានវត្តមាននៅក្នុងពិធីសម្ដែងសម្ដាលនេះដែរបានឲ្យដឹងថាគណៈដឹកនាំក្រុមកីឡាបាល់ទាត់នៃប្រទេសទាំងពីរកម្ពុជាថៃបានធ្វើការគោរពរាយការណ៍ជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីពីបច្ចេកទេសនៃការប្រកួតរបស់ក្រុមទាំងពីរគឺធ្វើការបែងចែកសមាជិកភាពក្រុមចម្រុះគ្នាពលគឺម្ខាងភាគីក្រុមកីឡាបាល់ទាត់របស់កម្ពុជាមានកីឡាកររបស់កម្ពុជាចំនួន6នាក់និងកីឡាកររបស់ថៃ5នាក់ហើយក្រុមម្ខាងទៀតជាក្រុមកីឡាបាល់ទាត់របស់ថៃមានកីឡាកររបស់ថៃចំនួន6នាក់និងកីឡាកររបស់កម្ពុជា5នាក់ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាមានប្រសាសន៍បន្តថាការប្រកួតបែបនេះគឺគ្មានអ្នកឈ្នះហើយក៏គ្មានអ្នកចាញ់ពលគឺសុទ្ធតែជាអ្នកឈ្នះទាំងអស់គ្នាឯកឧត្តមនាយឧត្តមសេនីយ៍មានប្រសាសន៍បន្តថាការប្រកួតកីឡាបាល់ទាត់ជាលក្ខណៈមិត្តភាពនៅពេលដ៏ខ្លីខាងមុខនោះគឺជាព្រឹត្តិការណ៍ថ្មីមួយទៀតដើម្បីបង្កើនចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការពិសេសបង្កើនជំនឿទុកចិត្តនិងការយោគយល់គ្នាឲ្យកាន់តែស្អិតរមួតថែមទៀតសម្រាប់ថ្នាក់ដឹកនាំនិងប្រជាជាតិនៃប្រទេសទាំងពីរកម្ពុជាថៃដែលមានភូមិផងរបងជាមួយគ្នានិងដើម្បីជាគំរូល្អសម្រាប់ប្រជាជាតិក្នុងតំបន់ទាំងមូលផងដែរឯកឧត្តមនាយឧត្តមសេនីយ៍មានប្រសាសន៍សង្កត់ធ្ងន់ថាសម្រាប់ព្រឹត្តិការណ៍នៃការប្រកួតកីឡាបាល់ទាត់ជាលក្ខណៈមិត្តភាពនោះដែរក្រៅពីការបើកឲ្យមហាជនប្រជាពលរដ្ឋនៃប្រទេសទាំងពីរកម្ពុជាថៃចូលទស្សនានៅពហុកីឡាដ្ឋានជាតិអូឡ িম্প ិកនៅមានព្រឹត្តិការណ៍នៃការផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍នានារបស់ប្រទេសកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋដែលមិនបានអញ្ជើញមកទស្សនាដោយផ្ទាល់អាចធ្វើការទស្សនាតាមកញ្ចក់ទូរទស្សន៍នៅតាមគេហដ្ឋានផងដែររកគឺក្នុងកុនបែបវិកលហ្នឹងយេThank you, sir. สมเด็จฮุนเซนนายกรัฐมนตรีกัมพูชาครับที่ในการต้อนรับនៅក្នុងជំនួបនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សម្ដែងនៃការវិដំណ័យខ្ពស់និងកោតសរសើរចំពោះព្រឹត្តិការណ៍នៃការប្រកួតកីឡាបាល់ទាត់ជាលក្ខណៈមិត្តភាពនៃក្រុមកីឡាករទាំងពីរប្រទេសដែលបានប្រពៃធ្វើឡើងជាលើកដំបូងនៅកម្ពុជាសម្ដេចតេជោមានប្រសាសន៍បន្តថាសម្ដេចផ្ទាល់នឹងអញ្ជើញចូលរួមប្រកួតក្នុងនាមជាកីឡាករបាល់ទាត់មួយរូបហើយក៏បានគាំទ្រដល់រូបមន្តនៃការប្រកួតនៃក្រុមទាំងពីរនិងបានជូនពរដល់ដំណើរការនៃការប្រកួតប្រព្រឹត្តទៅប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់បំផុតដើម្បីជានិមិត្តរូបនៃការគោរពស្រឡាញ់និងការសហការសាមគ្គីភាពគ្នាក្នុងនាមជាប្រទេសដែលមានភូមិផងរបងជាមួយគ្នានិងការរស់នៅជាមួយគ្នាដោយភាពសុខដុមរមនាចាប់ពីពេលនេះតរៀងទៅ ការជួបគ្នា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn
เพราะเคยมีของท่านเสียดีปัญหาที่หน่อยเขารอถึงแล้วก็ประธานปีเขาคิดยังไงก็ช่วยกัน คุณเซนนายกรัฐมนตรีกัมพูชานะครับที่